ព្រះរាមជាតិជាទីគោរពប្រាប់អានពីសព្ទាមុននៅក្នុងនទីខ្មែរក្រកឡើងខ្ញុំបានលើកយកបញ្ហាការបោះឆ្នោតមកជម្រាបបងប្អូនរួមជាតិឲ្យយល់ពីការសម្រេចចិត្តត្រូវគឺសូមបងប្អូនរួមជាតិមិនត្រូវនាំគ្នាទៅជួយគណៈបព្វជិជនក្រោមការដឹកនាំវីរឆានហ៊ុនសែនឲ្យនៅដឹកនាំប្រទេសយើងតទៅទៀតដាច់ខាតហើយមូលហេតុទាំងឡាយដែលនាំឲ្យយើងហ៊ានអាកាត់និងហ៊ានបដិសេធចំណងយើងជាប្រជាប្រដ្ឋខ្មែរជាមួយនឹងគណៈបព្វជិជនឬគណៈបព្វយុនេះខ្ញុំបានធ្វើអត្ថាធិប្បាយទៅគ្រប់ជ្រុងជ្រោយហើយដែរតែដោយសារខ្ញុំបានឮនិងបានឃើញនាយកហ៊ុនសែនជាប្រធានគណៈបព្វជិជនឬគណៈបព្វយុនេះបានប្រើល្បិចសពបែបយ៉ាងដើម្បីកំហែងគម្រាមប្រជាប្រដ្ឋខ្មែរតាមអំពើចិត្តដូចជាកំហែងគម្រាមប្រជាប្រដ្ឋណាដែលមិនត្រូវបោះឆ្នោតចាត់ទុកជាបុគ្គលរំលោភច្បាប់ជាក្រុមប្រឆាំងជាក្រុមធ្វើបដិវត្តពណ៌វាចោតប្រជាប្រដ្ឋ20ប្រជាប្រដ្ឋអាងតែប្រជាប្រដ្ឋខ្មែរមានការយល់ដឹងមានកម្រិតនេះមិនមែនជាមេដឹកនាំប្រទេសដែលមានបុគ្គលិកលក្ខណៈគួរឲ្យគោរពរបស់ប្រជាប្រដ្ឋជាម្ចាស់អំណាចនោះឡើយនេះនៅប្រទេសកម្ពុជាប្រជាប្រដ្ឋខ្មែរមានការអនុគ្រោះចំពោះមេដឹកនាំព្រីបសាយបែបនេះនាំឲ្យមេដឹកនាំចេះតែរំលោភលើតួនាទីរបស់ប្រជាពលរដ្ឋគួរឲ្យខ្មាសអៀនបំផុតតែទុយទៅវិញបើនៅប្រទេសសេរីជឿនលឿនវិញនិរិខានមិនតែនឹងបាក់មុខមិនខានតែយើងក៏មិនដែលឃើញនៅប្រទេសជឿនលឿនមេដឹកនាំរបស់គេមិនដែលហ៊ាននិយាយឬធ្វើអ្វីរំលោភលើប្រជាពលរដ្ឋដែលជាម្ចាស់អំណាចរបស់គេម្ដងណាឡើយករណីនេះយើងក៏សូមរំលឹកនិងដាស់តឿនដល់មេដឹកនាំខ្មែរទាំងឡាយឲ្យរៀនយល់ដឹងពីតួនាទីរបស់ខ្លួនដែរជាអ្នកបម្រើប្រជាពលរដ្ឋនេះត្រូវចេះគោរពប្រជាពលរដ្ឋជាម្ចាស់អំណាចនៃប្រទេសនេះផងហើយកុំអាងតែខ្លួនមានបុណ្យស័ក្តិបែរជាប្រាជ្ញាសម្ដីរបៀបមនុស្សព្រីដូចបីសាយជាបាញ់មានមុខនេតិជារដ្ឋមន្ត្រីការទូតជាតិកម្ពុជាបែរជាប្រើពាក្យត្រីផ្សាយថានឹងវាយប្រជាពលរដ្ឋឲ្យបាក់ថ្មីហើយមានម្នាក់ទៀតក៏មាននាយជារដ្ឋមន្ត្រីគឺថ្មិលវងសូតបានហាមាត់ដោយអធិជនខ្មាស់ថានឹងយកគុលរស្មីវាយសំពងក្បាលនារីដែលហ៊ានតវ៉ាចុះចំណាយរិះគន់តែវិញមិនបាច់ខ្លែងទេម្នាក់នេះបងប្អូនបានដឹងបានឮស្ទើររាល់ថ្ងៃគឺវាគម្រាមសម្លាប់អ្នកណាប្រឆាំងនឹងវាដែលមិនលុះពេលហើយនេះជាឧទាហរណ៍ដែលវាបានបំពងសម្លេងគម្រាមថាអរចុះដល់មើលគឺមកខ្ញុំដឹងនឹងតាំងពីដល់ខ្វះហើយជាដើមចុងឆ្នាំ2013ដាក់ដើមឆ្នាំ2014គឺពួកវាអស់បាត់បាទបាទហើយនោះត្រូវតែទីដល់ទៅវិញហើយទីដល់ថាតែទីដល់ទៅបានគ្រប់ពួកគឺគេក៏បាត់យកថ្ងៃទី29ខែធ្នូ2013ជាថ្ងៃបែបប្រាក់គម្រប់នេះបើខ្ញុំឃើញពីគេនោះណាបាទនេះជាផ្ខតាបង្ហាញឲ្យយើងឃើញច្បាស់ថាបើប្រទេសខ្មែរយើងមានមន្ត្រីសុតិឈ្មោះជាថ្មិលបីសាច់ហើយបែរជាមកទុកប្រជាពលរដ្ឋដែលជាម្ចាស់អំណាចប្រែជាខ្មាំងសត្រូវរបស់ខ្លួនទៅវិញតើគួរឲ្យប្រជាពលរដ្ឋត្រូវដាក់ទោសពួកនេះបែបណាដែរដូចខ្ញុំបានជម្រាបខ្លះខ្លះរួចមកហើយថាប្រជាពលរដ្ឋជាម្ចាស់អំណាចរបស់ប្រទេសដូច្នេះទាំងអ្នករដ្ឋការគ្រប់ក្រសួងរហូតដល់នាយករដ្ឋមន្ត្រីគឺជាអ្នកបម្រើរបស់ប្រជាពលរដ្ឋជាការពិតណាស់ដែលច្បាប់រដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាបានកំណត់រយៈពេល5ឆ្នាំម្ដងតម្រូវឲ្យមានការបោះឆ្នោតជាតិដើម្បីជ្រើសរើសតំណាងរាស្ត្រឲ្យមកធ្វើការបម្រើប្រជាពលរដ្ឋដូច្នេះការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនេះបានសេចក្តីថាអ្នកដែលមកចូលឈ្មោះជាតំណាងរាស្ត្រនេះ
คือมอกสมสิกได้ตุกจัดพี่มิจฉามนายคือปิจิปรทไมนี่เองแต่กูอัศดายនៅប្រទេសយើងពួកតំណាងរាជធានីច្រើនពិសេសគណៈបព្វជិជនក្រុមការដឹកនាំរបស់លោករិឆានហ៊ុនសែនបែរជានាំគ្នាធ្វើច្បាប់ផ្សេងផ្សេងរឹតត្បិតដល់ប្រជាពលរដ្ឋក្នុងការចែកដីសង្គមកិច្ចគ្មានការកំណត់តាមច្បាប់ត្រឹមត្រូវតែពួកនេះបែរទៅរួមជាមួយនឹងលោករិឆានហ៊ុនសែនចែកដីសម្បត្តិសេដ្ឋកិច្ចឲ្យទៅពួកអុកញ៉ាលោកពូវិនិយោទុនរាប់លានលេខតាក្នុងរយៈ99ឆ្នាំនេះជាករណីមួយក្នុងចំណោមករណីដទៃទៀតដែលពួកតំណាងរាជគណៈបព្វជិជនក្បត់នៅជាតិមាតុភូមិហើយដែលអាក្រក់បំផុតនោះគឺនាយរាជានហ៊ុនសែនមិនព្រមប្តឹងទៅតុលាការព្រហ្មទណ្ឌអន្តរជាតិ ICJ ប្តឹងសារឬសន្ធិសញ្ញាខុសច្បាប់ដែលលេរិចាហ៊ុនសែននិងហេងសំរិនបានចុះអន្តរលេខាខុសច្បាប់ជាមួយនឹងរដ្ឋមន្ត្រីការបរទេសយួនងៀងកូតាច់ពីឆ្នាំ1979 1982 1983និង1985មិនតែប៉ុណ្ណោះពួកតំណាងរាស្ត្រក្បត់ជាតិទាំងនេះបែរជាចំណំស្ងៀមទុកឲ្យលេរិចាហ៊ុនសែនធ្វើសន្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ដែលធ្វើឲ្យសន្ធិសញ្ញាខុសច្បាប់ពីឆ្នាំដែលបានជំរាបខាងលើឲ្យប្រែក្លាយទៅជាសន្ធិសញ្ញាត្រូវច្បាប់ដែលជាហេតុធ្វើឲ្យប្រទេសកម្ពុជាខាតកោះត្រល់កោះកញ្ចក់ស្អាតយ៉ាងធំធេងនិងដែនសមុទ្រ 30,000 គីឡូម៉ែត្រដុល្លារទៅយួនគួរឲ្យស្លុតរំពឹតចិត្តហួសប្រមាណលើសពីដែនសមុទ្រនឹងកោះដ៏ធំធេងបុគ្គលហ៊ុនសែនបែរជាអួតគេការបោកប្រជាប្រដ្ឋខ្មែរថាកម្ពុជាបានចំណេញដីពីយួនរាប់រយគីឡូម៉ែត្រដុល្លារទៅវិញតែចំពោះការបាត់បង់ទឹកដីដ៏មហាសាលនេះលោកសៀងពេងសែប្រធាននៃគណៈកម្មាធិការព្រំដែនកម្ពុជានៅប្រទេសបារាំងរួមនឹងអ្នកឯកទេសមួយចំនួនបានបកស្រាយបញ្ជាក់ពីការបាត់បង់ទាំងអស់នេះរួចមកហើយអំពើបំភ្លេចបំផ្លាញជាតិរបស់លោករិឆានហ៊ុនសែនជាង33ឆ្នាំមកនេះគួរណាស់តែជាប្រដ្ឋខ្មែរអូកោវាគេទម្លាក់ពីមុខតំណែងកុំឲ្យវាបន្តកាន់អំណាចតទៅទៀតឲ្យសោះបើជាប្រដ្ឋនៅតែអនុគ្រោះវាឲ្យវាបោកតាមរយៈការបោះឆ្នោតតទៅមួយអាណត្តិទៀតប្រទេសកម្ពុជានឹងរលីមិនខានឡើយលោកជាមន្ត្រីបងប្អូនច្រើនលើកមកហើយថាការបោះឆ្នោតជាតិនៅអាណត្តិទី6ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី29កក្កដាខាងមុខនេះខ្ញុំបានជម្រាបបងប្អូនច្រើនលើកមកហើយថាពេលនេះវាប្រើគ្រប់មធ្យោបាយដើម្បីធ្វើយ៉ាងណាឲ្យតែបានកាន់អំណាចនិងលើកកម្ពុជាទៅឲ្យជាវាយគឺយួននេះឯងដូច្នេះសូមបងប្អូនពិចារណាឲ្យបានម៉ត់ចត់មែនទែនសូមកុំធ្វើតាមលេរិឆានហ៊ុនសែននេះសោះគឺបងប្អូនត្រូវមានសេចក្តីក្លាហានសមដូចព្រះពុទ្ធបានសម្ដែងថាអត្តាហិអត្តនោនិថោខ្លួនទីពឹងខ្លួនការពិតសន្តជាតិយើងត្រូវពឹងលើគេហើយពេលនេះភាគច្រើនខាងលោកសេរីគេកំពុងតែជួយប្រជាប្រដ្ឋខ្មែរយើងតែនៅមិនតាន់គ្រប់គ្រាន់ទេការដែលសំខាន់គឺបងប្អូនជាប្រជាខ្មែរខ្លួនឯងហើយដែលត្រូវតែរួមរួមគ្នាចងគ្នាជាបាច់ប្រឆាំងនឹងរាជការហ៊ុនសែននេះត្រូវហ៊ានធ្វើពលីកម្មតស៊ូលើកឡើងក្នុងឋានៈខ្លួនយើងជាម្ចាស់អំណាចហ៊ានលើកឡើងប្រឆាំងនឹងរបបផ្ដាច់ការរបស់រាជការហ៊ុនសែននេះសូមបងប្អូនចងចាំថាបើកណ្ណាប្រជាពលរដ្ឋមកយើងងើបប្រឆាំងទាំងអស់គ្នាពួកដេរីយ៉ាហ៊ុនសែនវាមិនហ៊ានចាប់បងប្អូនទេតែបងប្អូននៅបែកគ្នាវានឹងចាប់នឹងធ្វើបាបបងប្អូនហើយដូច្នេះផ្លូវមានតែមួយទេគឺត្រូវងើបរួមគ្នាតែម្ដងទើបបានទទួលនៅជោគជ័យគឺវាមិនអាចរកគុកមកដាក់បងប្អូនបានទេមួយជាមានអ្វីខ្លាំងជាងសន្តិភាពភាពរបស់បងប្អូននេះឡើយបើបងប្អូនបានងើបឡើងប្រឆាំងនឹងរបបវេរិឆាននេះទាំងអស់គ្នាហើយអន្តរជាតិ
ก็มันเอาได้ชอมืออยู่ได้ที่หนึ่งเนี่ยรัฐเพียบโจรมาช่วยทุกอันตรากุมยืมบ้านอย่างนี้มึงช่วยบำพัดจ้องมึงจับนิสโสมบำพูนดังถ้าผู้ยืมจีบเจี๊ยบรักทำไมในคราวปฏิมาได้พลิดเพลินจีบเมตตาภูมิดาวนาลายที่ยืมบ้านจำหน่ายเปลือกหนึ่งพระวิฆาดำใบดำใบเช่นประตูปัตตกรรมองรุ่นมาเตะอันตรายเกียรติอ้อยไปช่วยเมดากรรมเกียรติเราแสงกำซัดเราบอกอยู่นี่ครวมเราเต็มจมเนื้อถาบักทำไมจังเลวขนองสลบจังเลวกราวสลบส้มขณีประชังอย่างคลั่งคลาจนเลือดบอบเบียนทางทนแต่นี้เบียร์นั่งดูลหายรุ่นยีส่งส่งเหมือนการลอยอีกยมเชิดทางสาวิจุขมายที่พวกโลกเรียบเรียงคือมามุนนับที่เรามีท่าจารอนอเมริกดาวที่กระได้กรุปรอบอ่านกลายมาสมัครมาคุณส่งจึงเรียบวิจุขมายที่พวกโลกที่กรุปรอบอ่านในบอสนาวก็แคทโจมาวจิตดอลมุสไนที่แล้วเราทนายสกตีมาภัยผมปีกะกระดาแต่ละหมอกเรานี้คือเกียร์ทนายเป็นจับในยุทธเนียกาโคสนาบอชนาวเหล่ากัมพูชีรับปะอความาประกาศหนึ่งบัดก่อปิดหนึ่งบัดสังกัดก่อปิดสตูลสมาชิกปะเทวดาเลือดจึงประมาณเจียเชียงมาภัยเมื่อเนี่ยโดยอควางหนึ่งเตอร์เฟอร์ปีที่บัดยุทธเนียกาการบอชนาวสันนี่มาโดยปุ่มเมียนกันนะปะเลยตัมปีหรือปะเรียกจะเรียกหรือปะสังกรเชียร์โจรวมพร้อมการบอชนาวสันนี่โดยจิตเมียนรอเชียร์เติร์ตสอกนะเรื่องมันละอเมืองมันละอสดับในการปีการบอชนาวสักก้าวชั่งปีปันดับใบหนึ่งการบอชนาวกรมรักษาคุมสังกัดการปีชั่งปีปันดับตัมปีมาเยือนออกเหนือดังฉบับตาหายถ้าคณะปะเรยุนเลยจึงหนึ่งชนะมาโรยที่โรยมาสิเลยถ้าไว้งอบก็น่าจะชนะตัวจะจังก็หนึ่งชนะเพราะอักว้างหรือกระโดดข้างล่างว่าทิ้งดาวสุ่มเปลี่ยนเนี่ยสลบดาวชนะลุดจึงกวงกระส่งสำหรับชนะปีมาจ้าสำหรับชนะตาหายอันนั้นน่าหนึ่งเห็นปะดีไซน์มันเอาอยู่ชนะชนะมากำปุ้ยกูอาเจ้าก็มันนี่เวียดโลชีตังอ้อคือโดยโลแนนเนียงเราเลอเฟซบุ๊กมันนำเคลียร์เย้ถ้ามันคอเต้มุนบ้าเวียสมเปะเราเวชเนียเวียสมโปย้ำมันเมนฮาวราลาวมันอาจีตุกตาหนึ่งนี้นะไว้การล้างในชั้นปีปันดับประมาณนี้คราวปีอันเต็ดจอห์นนี่เราลงวันรุ่งเรางานโรงบาลเตี้ยได้เห็นนอลมารอยซีมาเรียวถ้าชั้นนี้อักว้างโจชั้นช่องโดยชนะวิตราวินเนียคิดมันพอดลายด้วยก็มีบารมีบารมเอาหนุ่มกุเลนกิตติถ้าชั้นนี้นักไงที่ปมใบขาดปมใบชั้นปีปันรับปมใบอักว้างก็เท่าดาวเปลอกบนอกกรรมบาวีคือเวทเราตะตัวพอลในกรรมอักระในเวบานเทเวอร์มาไอ้ก็มีนฮาวปิศกซีมตีตีมาโดยเคลียร์ในรังจิตปิดหรือมันปิดอย่างนาเต้ย้ำก็ท่าแต่ตามกี่ได้นึงเพราะอดแจกบวนฮาวราซาใส่ถึงอ้อมากับจุนไงนี่ย้ำก็บางตะตัวสมบทปีโลกฮารามหาจักรวาลรวมทั้งมันนี่ออเดอร์60ดอลลาร์มาช่วยกำโตรวิจุขมาปีพบโลก30ดอลลาร์ช่วยปูสวิต30ดอลลาร์มาสมอคุณโลกฮารามหาจักรวาลบาดโลกฮาราเมงรูปนี้เงินตุ้มเนยตีตัวปีเรศัยว่าควานมิชนำนี้ทันเตียดบาดแต่ฉันก็มีเงินเอาไว้ชราโยมเอาจุ่มรีบจงสมอนิญาตอ่านสมบัติระหว่างหุ่ยฮาร้ามหาจักรวาลรูปนี้จุ่มสลับเลงๆเดี๋ยวเจ้าว่าช็อตหรือมันช็อตอย่างนั้นสมลงในเนียงเฟอร์ในสันนิษฐานแต่คุณไอเดี๋ยวเจ้าจุ่มจมป้อนหลกผู้สร้างสวัสดิ์จิตติกรบปีสงายฉันบัดสลับหลกผู้นี้ไปเรื่องฮาร้าซิม
ទីយចំពោះហ៊ុនសែននៅថ្ងៃទី18ខែ7ឆ្នាំ2018កន្លងទៅនេះខ្ញុំហរាមហាចក្រវាលតែទាំងមហាចក្រវាលខ្ញុំសូមនិយាយថាហ៊ុនសែនចាប់ឆ្នោតបាត់ទៅហើយមិនបាច់ចាំដល់ថ្ងៃបោះឆ្នោតនោះទេហើយខ្ញុំសូមប្រាប់បងប្អូនខ្មែរយើងទៀតថាបោះក៏ហ៊ុនសែនជាប់មិនបោះក៏ហ៊ុនសែនជាប់ព្រោះជឿលេខគាត់នៅខ្ពស់ណាស់ប៉ុន្តែក្រោយពីការបោះឆ្នោតរួចជឿលេខហ៊ុនសែនគ្មានស្ថិរភាពទេពីព្រោះអន្តៈមានធ្នាក់4ទិសនឹងរងចាំហ៊ុនសែននៅវេលាខាងមុខអន្តៈទី1គឺនៅផ្នែកទិសខាងលិចមានអង្គការ ICC កំពុងរងចាំឱកាសទទួលយកហ៊ុនសែនអន្តៈទី2នៅទិសខាងជើងអ្នកមានបុណ្យស៊ីជីងភីងនឹងចុះមកពីទិសខាងជើងតាមរកហ៊ុនសែនក្រោយវិបានដឹងច្បាស់ថាអាយុនវាវិញ្ជាឲ្យអាហ៊ុនសែនទៅបោកពេកាំងនៅពេលហ្នឹងហ៊ុនសែនក្បត់យួនឬហ៊ុនសែនក្បត់ចិនបើហ៊ុនសែនក្បត់ចិនគឺត្រូវដល់ពេលចិនស្វាគម្ពីដែលរោគអ្នកមានបុណ្យជូនខ្វែសម្រាប់ពេលថ្មីខាងមុខអន្តរទី3គឺនៅទិសខាងកើតខាងកើតមានយួនស្រកីយាដែលជាបិសាចកំណាចរបស់ខ្មែរហើយក៏ជាសត្រូវសួរពូជរបស់ចិនអាទិសខាងកើតនេះសាហាវកងកាយចំពោះហ៊ុនសែនជាទិសណានាទាំងអស់ព្រះហ៊ុនសែនបាននិយាយថាយួននៅលើក្បាលគាត់ហើយមានទាហានយួន100,000នាក់នៅក្នុងស្រុកខ្មែរវាមានតែនៅទីលើក្បាលមកខ្ញុំសូមនិយាយតែសំព្រោះថាចង់ឲ្យនិយាយតាមតាមតាមមកបើតាមតាមតាមមកយើងត្រូវគេតហើយយើងក៏ប្រជាជនខ្មែរបានដែរកងទ័ពវៀតណាមនៅកម្ពុជាជាង100,000នាក់ខ្ញុំអាចយកវាចង់មិនចាប់ហ៊ុនសែនបានការមិនបានការចំពោះយួនអាយុនត្រូវតែកំចាត់ហ៊ុនសែនចេញក្នុងប្រការណាមួយពីព្រោះហ៊ុនសែនដឹងរឿងច្រើនពេកទិសទី4គឺទិសខាងត្បូងនៃក្រុងហាណយទិសនេះគឺមាន20បាក់ដែលគេអនុញ្ញាតឲ្យបង្កើតរួចទៅហើយប្រចាំមិត្តរបស់ហ៊ុនសែនបានបង្កប់នៅគ្រប់20បាក់ទាំងអស់បើសិនជាមានផែនការសម្ងាត់ត្រូវអនុវត្តគឺវានឹងមានសកម្មភាពចេញពីបាក់ណាមួយមិនខានឡើយនេះជាហោរាពិតមិនមែនជាហោរាប្រឌិតទេហើយខ្ញុំនិយាយថាសត្រូវរបស់ហ៊ុនសែនក៏មិនមែនប្រជាជនខ្មែរសូត្រសង់នោះដែរពីព្រោះយើងកូនខ្មែរមានឈាមជ័រតែមួយនៅផ្នែកព្រាត់តើហ៊ុនសែនអាចមានជើងលេខដោះគ្រោះគេចផុតពីអន្ទាក់ទាំង4ទិសនេះបានឬទេទៅតាមខ្ញុំខ្ញុំទាយថាមានប៉ុន្តែច្រកចេញរបស់ហ៊ុនសែនពី4ទិសនេះលំបាកណាស់ព្រោះវាគ្រោះថ្នាក់ជាងច្រករូងភ្នំដែលកូនស្វែងថៃបានបរមីជួយស្រោចស្រង់រួចមកហើយនោះហត្ថលេខាពីខ្ញុំហោរាមហាចក្រវាលបាទសូមអរគុណលោកហោរាខ្ញុំបានអានជូនលោកអ្នកនាងស្ដាប់ហើយតើពិតឬមិនពិតយ៉ាងណានោះសូមយកទៅវិនិច្ឆ័យតទៅទៀតបាទហោរាការទស្សន៍ទាយគឺជាការស្មានស្មានទុកតែគេអាចមានជើងលេខជើងស្អីគេហ្នឹងរឿងហោរាសាស្ត្រគំនិតបាទអរគុណញញឹមនឹងស្ដាប់ជាទីគោរពប្រាប់អានឆ្នោត Mega Millions រង្វាន់លេខ1គិតជាប្រាក់$522,000,000គឺជារង្វាន់ធំទី4ប្រចាំឆ្នាំហើយមានគេត្រូវអ្នករួចទៅបាត់បាទខ្ញុំនឹងខំបំពេញបទបញ្ញត្តិរបស់ក្លឹបអ្នកលេងឆ្នោតរបស់យើងដែលថានឹងទិញតែថ្ងៃសុក្រនិងថ្ងៃសៅរ៍ប៉ុណ្ណោះចាំបានទៅទិញឆ្នោតចេញថ្ងៃអង្គារនៅថ្ងៃពុធខាងទៀតព្រោះមានមិត្តសមាជិកប្រាថ្នាចង់ឲ្យសាររបស់មើលគេរង្វាន់វាធំបាទតែយើងក៏គ្មានប្រមាណអត់បានត្រូវអីទាំងអស់អ្នកដែលត្រូវរង្វាន់ធំត្រូវបង់ពន្ធដូច្នេះ
ra thà trăm rồi mà thầy tì liền nóng, mình tên, mình bán, tổng mang tiệt bay rồi liền mà. Thái ai nóng bằng sợi trả tiền. Chẳng mơ giúp ngài quất ní, nâng niên jackpot, Powerball mới tiết mà Powerball, jackpot mà rồi, 20 liền, chết mà rồi 20 liền. Bà thầy dương nghe sầm náng, có ai nóng trâu, bà ta rương sầm náng ní, bà ta như vậy ha bà. Nách bàn chiếc nhóm, chú chất vô rừng snout, rừng song play mà bị dế. Nói nhanh nhanh khoan nên chú chất bà. Nên chú chất đoạn mình chọn ở khiêm bị dế. Cảm tác chấm xong chúm riết tha. Chấm về cặp của mít mình đang chia tổ rốt vị trí na. Xây tiết đã ai. Bàn lùi mọc sáng xong bà rây ông cố chập chập. Chứ mơ mình chơi nằm bên vị trí na bà. Thì ta là ta phê là, nhưng mà lâu nên là chất vật chiên là ấy, thì mình phê là ná sao. Chẳng tớ, ta rốt vị trí, đa thâu cặp tích tớ, đa thâu viếng về, đó là khmê khmê. Rốt mình khơi là, nhưng mình khơi vị trí ná, cái đào bị cà lê, nào bị lai. Chẳng đặt đông thà, râu rừng tẹp bánh bây đòn, râu lá bốc mà đòn, hay, lứt, khắp bao hoa. Mà đòn tiết, ổ bạch tụ kẹ hai tầng, Pram yang ni vi ai ni ngay, chien trâu rung one jackpot ni tự tiết ba. Nhân ná cái đó cho nó tự nhiên mà nó kịp trâu ba. Chân là thái này nó mềm dương, mình tên mềm dương ba. Chân kết tha, chân lê hạ bong mà rồi đỏ lá, chủ ruông chủ môi nền lô nền niên, mình là đạp chú khoai vi phục lô hạ sập hậu thẩm nẹ. Lê bán đạp ở môi, đạp rung bí đo, rứ đạp ở môi sạp bà đà, rồi sma nâng buôn thai. Bác sức lê tha, Nhóm châm nay trả mùi thai mà phây trăm đô la, rứ mùi sky bằng đầy cạn, rứ bài tập xên. Chỉ cả bác phía rong trăm dùm náng, và ôi mọc chô, và đại dương mình tình sống cái bật phía chịch. Nên dùm náng chùa mọc bài là, ý dương bác phía chào tâu, tâu còn là ôm, tâu còn đang dịch thơ mấy, mà dương được nghiên dùm náng. Ai bạn bên đấy nhận kết tha về mình chỉ phải hú hai tệ như thế, mi như vậy cả bia còn ai mà. Alo nè nè, hãy nhớ sắp chia tay group rap an, riêng bà rê ông cô, trong xong chút đồng đăng thà, nhớ nước mắt to giờ cam ở phía, đào tổ mục dạng Edwin gì. Bèo chú mà cái tour dầm này, nào khai mị thân à của lò mà ní. Thời nhiên lươi nó không đồng chí, sau mình đau mười mơn và lá phòng thế. Hãy lâu chỉ mùi nâng ca cầm trô rồi bỏ sử mạch chức sử tạp bất nức nâng sử mạch chức thầm mây. Dương nguyên lưới chiến bây mơn và là hơi. Chịt ruộng tàng hôn thầm mây bi hôn tiết. Bi lột hạp hát nâng mặt đám. Sở rách ưa lại. Đã đại khâm tơ ta nâng phát ngà sai đầu áo kì chô nóng. Mình chi rồi bỏ mùi rằng cổ bạc mơ tớ cười ngá. Nguyên... Thuôn nó ốc bây mơ lần bạc. Nói thay thì đọc bằng bây khai xây hai xa mùa ní. Mà đây ông cô nâng riêng chăm phơ để trây xa màu xó. Đầm bây xoay anh rốt, prạc xâm rắp. Mà chạy mình đôi vào phật thoát, khoái bị phụng lốt. Rồi bỏ dương, nâu bà đây ông cô và chăm xông cho riêng tha. Dương bàn bằng bây cùng rôn dương chìa ti. Cứ mũi cầm hôn bà đây ông cô đã chưa cầm hôn ai kìa chuẩn. Đã dương tự tác bằng quân và chạm sản phẩm. Hãy dương có những trái đầy đoàn giả mạ chức sở thả bất nức. Đã thật nái trong sòng phía tế. Thứ mà thưa cả thị căm nâu bà rây ổng cô. Nhằm xong cùng đức thà và lâu nghe nghiêng tự thân nà một sòng phía tế nâu bà rây ổng cô. Lâu nghe nghiêng cầm bạch cho tầm miễn đầy. Tí lô làng tàu và cứ cần lát ê khơ làng tàu. Thằng sẽ là trống kẻ à mì nhát ở sáng phía đòi phá sách tích thang bán. Đó ta thấy đây đã bầm rong nừng sáng phía nâng. Nhiên tùm hôm, bí quan mai cửa lá làng tàu. Mà bằng ngu thế lô nè nhiên là miên tàn mùi hôn. Ý bán đây tại mùi thiện buôn này ê khơ mà nâng. Mùi quan mà phải bí mai cửa lá nó trở rộng trăm ở cùng rốn. Đã lưu tức xoay, tập chọc tàu, và phần lưu tức phở bọc tì cọng kia sân. Đã có mình đang chịu tiêu nà thế, có trọng bọng trạng tràng phê bà.
គម្រោងទី2គឺមជ្ឈមណ្ឌលវប្បធម៌ខ្មែរពិភពលោកដែលជាអង្គការ 501c3 បាទខ្ញុំកំពុងទៅសុំ IRS ប្រហែលជាមួយខែជាងទៀតក៏នឹងបានឋានៈនេះមកបាទលោកអ្នកនាងជួយមកខាងមជ្ឈមណ្ឌលពី250ដុល្លារឡើងទៅលោកអ្នកនាងនឹងបានទទួលសម្បត្តិទទួលស្គាល់ថាបានផ្ដល់ជំនួយហើយយកអាសម្បត្តិនឹងទៅប្រើក្នុងការបងពន្ធនៅចន្លោះឆ្នាំបានបាទមជ្ឈមណ្ឌលយើងនេះនឹងជួលដីទំហំ62 acres ឬ25 ហិកតាទីបរិយអង្គរបាទនេះគឺជា trick របស់យើងព្រោះតែបើសិនជាយើងផ្ដល់ដីទាំង62 acres ហ្នឹងនៅពេលមានបញ្ហាអីគេនឹងយកទៅចែកឲ្យអង្គការផ្សេងទៀតបាទឯមាន dissolution របស់អង្គការមជ្ឈមណ្ឌលបរិយអង្គរហ្នឹងដូច្នេះយើងថាយើងជួលដីនឹងទៅគង់ប្រាជួលដីប្រមាណឆ្នាំប្រមាណឆ្នាំប្រមាណអីចឹងទៅមួយឆ្នាំ1ដុល្លារបាទ99ឆ្នាំហើយដីនេះក៏នៅតែជារបស់បរិយអង្គរដែលជារបស់សមាជិកទាំងអស់គ្នាបាននៅលើផ្ទៃដី25ហិកតាឬក៏62អេកឺនឹងយើងនឹងសាងបូជនីយដ្ឋានដោយដែលយើងបានសន្យាមកយូរហើយហើយមុនគេគឺវត្តភ្នំដែលនៅលើភ្នំហ្នឹងនឹងមានវិហារហើយនឹងចែកដីដែលយើងនឹងធ្វើឲ្យទៅជា cremation niche ណាជា niche ជាកន្លែងសម្គាល់អតិថិជនរបស់សមាជិកនិងគ្រួសារដែលបានចាកឋាននេះទៅហើយនៅថ្ងៃទី18ខែសីហាដែលនឹងមកដល់នេះយើងនឹងរៀបចំរាត្រីសមោសមួយនៅឯបូជនីយដ្ឋានរាងនាគរបស់លោកថាចន្ទីហើយមានអាហារ5មុខនិងវង់តន្ត្រីល្បីឈ្មោះរបស់ក្រុងឆាឡុតបាទសូមអញ្ជើញបាទសូមអញ្ជើញលោកអ្នកនាងដែលនៅមិនឆ្ងាយណាស់ណាពី North Thailand Street បាទពីហាងវាំងនៀកនោះសូមអញ្ជើញទៅចូលរួមបរិភោគក្តារនិងរំសំសានសប្បាយព្រមទាំងជួយធ្វើបុណ្យជាមួយគ្នានោះផងបាទភ្ញៀវម្នាក់គិតតម្លៃ40ដុល្លាររួមទាំងអាហាររួមទាំងស្អីៗនឹងបាទបាទកាច់ថ្លៃចំណីអាហារនិងថ្លៃវងតន្ត្រីឯនឹងអស់ហើយយើងសង្ឃឹមថានឹងនៅសល់ប្រាក់ខ្លះដើម្បីជួយមជ្ឈមណ្ឌលវប្បធម៌របស់យើងអរលោកអ្នកនាងមានស្ដាប់ជាទីគោរពរាប់អានថ្ងៃនេះពីនេះពីនោះសូមតែប៉ុណ្ណេះចុះចាំជួបគ្នាថ្ងៃក្រោយទៀតតែក៏សូមកុំភ្លេចអញ្ជើញទៅចូលរួមបាតុកម្មប្រឆាំងចិនដែលបានលូកដៃចូលទៅក្នុងបញ្ហាកម្ពុជាម្ដងទៀតហើយត្រាប់លូកទៅម្ដងប្រមាណដងខ្មែរស្ដាប់អស់រាប់លានអ្នកអចិន្ត្រៃយ៍យ៉ាងไรវាធ្វើមិនដឹងបាទកំហុសធំរឿងខ្មែរក្រហមគឺអចិន្ត្រៃយ៍ចុះអួតនេះឯងបាទចិនកុម្មុយនីសនេះវាអាក្រក់ណាស់ខ្មែរកំពុងទៅអត់បាយស្លាប់វាទៅប្រមូលយកស្រូវយកអង្ករពីស្រុកខ្មែរមនុស្សស្អីក៏វាអាក្រក់ជួយជាតិអញ្ចឹងហើយនៅអួតថាវាល្អទៀតណាយ៉ាងไรតែក្នុងឱកាសខួបទី60នៃចំណងតាក់ទងជាមួយនឹងកម្ពុជាចិនបានប្រកាសគាំទ្រការបោះឆ្នោតនៅកម្ពុជាគណៈដែលសហគមន៍អន្តរជាតិគេផ្ដំទោសរដ្ឋាភិបាលខ្វាងដែលធ្វើជំងឺជាងាឲ្យគេជេរពេញមកពិភពលោកនោះចិនកុម្មុយនីសវាប្រកាសថាកម្ពុជាតូចមែនតែកម្ពុជាខ្លាំងបាទបញ្ចោអាខ្វាងទៀនតតល់ជាមួយនឹងអតិពលរបស់ពិភពលោកបាទវាចេះតែនិយាយលើកជើងហ្នឹងទៅទៅជាមួយគ្នាវាក៏បញ្ជូនមនុស្សវាចូលមកនៅប្រមាណដែរទេសម្រាប់ថ្ងៃនេះពេលពេញបាទបាតុកម្មធ្វើនៅថ្ងៃសុក្រនៅមុខស្ថានទូតចិននៅទីក្រុង Washington ហើយនៅថ្ងៃសៅរ៍ទី28ក៏នឹងមានបាតុកម្មធំមួយទៀតនៅ Washington ដែរដើម្បីស្ដង់ទៅទោសរដ្ឋាភិបាលហ៊ុនសែនដែលបានសម្លាប់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជានិងដើម្បីបដិសេធការបោះឆ្នោតបាយលុកវេឡរបស់អាខ្វាងនោះ
តើគេជួបជុំគ្នានៅទីណាធ្វើនៅទីណីចាំស្ដាប់ថ្ងៃក្រោយបាទថ្ងៃនេះខ្ញុំបានដឹងសេចក្តីលំអិតសូមអរគុណតោះហើយក៏សូម